ព្រឹកមិញពុកម៉ែបងប្អូនជាទីគោរពរាប់អានតើលោកអ្នកយល់ចំណងដែរអាចទី សិនគ្រឹមលោកនឹងកើតឡើងខណៈលោកស៊ីជីពីងប្រកាសបដិញ្ញាគំត្រាលោកពូទីនបញ្ឆេះកំពងអាមេរិកនៅក្នុងការពិភាក្សាតាមទូរសព្ទកាលពីថ្ងៃពុទ្ធទី15ខែមីថូណាថាប្រធាននាយដ្ឋបតីចិនលោកស៊ីជីពីងបានប្រាប់សមភាគីរុស្ស៊ីលោកវ្លាឌីមៀពូទីនថាទីក្រុងប៉េកាំងនឹងបន្តអ ቆጣጠ រទីក្រុងមូស្គូលើបញ្ហាអធិបតេយ្យភាពនិងសន្តិសុខនេះបយងតាមការចែងផ្សាយរបស់សារព័ត៌មានរុស្ស៊ី RT លោកស៊ីជិនពីងបានបញ្ជាក់ថាប្រទេសចិនមានឆន្ទៈបន្តការគ្រប់គ្រងទៅវិញទៅមកដល់រុស្ស៊ីតេតឹងនឹងផលប្រយោជន៍ស្នូលដូចជាអធិបតេយ្យភាពនិងសន្តិសុខដោយពង្រឹងការស្រាវស្រមរួលជាយុទ្ធសាស្ត្ររវាងប្រទេសទាំងពីរនិងពង្រឹងការតំណែងនៅក្នុងអង្គការអន្តរជាតិនិងតំបន់ធំធំដូចជាអង្គការសហវិជីវជាតិប្រទេសដែលមានសេដ្ឋកិច្ចកំពុងរីកចម្រើនសំខាន់សំខាន់ដូចជាប្រេស៊ីល រុស្ស៊ីឥណ្ឌាចិននិងអាហ្រិកខាងត្បូងនិងអង្គការសហប្រនបត្តិការសៀងហៃការប្រកាសនេះគឺបានមិនឆេកំហងដល់អាមេរិកខាងទិក្រុងវ៉ាស៊ីនតោនធ្លាប់បានព្រមានទីក្រុងបេកាំងថាការគ្រប់គ្រងទីក្រុងបេកាំងមានន័យថាប្រថុយនឹងការបញ្ចប់ខុសប្រវត្តិសាស្ត្រសារព័ត៌មានរបស់វិមានក្រមឡាងបាននិយាយនៅក្នុងការហៅទូរស័ព្ទបានធ្វើឡើង នៅថ្ងៃខೂកកំណត់ទី69របស់លោកស៊ីជិនពីងដោយមេដឹកនាំទាំងពីរបានកាត់សងកថាតំណែងតំណឹងរាជវង្សរុស៊ីនឹងចិនបានឈានដល់កម្រិតខ្ពស់មិនធ្លាប់មានពីមុនមកហើយកំពុងមានភាពល្អប្រសើរឥតឈប់ឈរ ដែលតាំងទៅនឹងសង្គ្រាមនៅអេក្រែនលោកកបាអំភយោនីវដល់សមាភិគីទាំងអស់ឲ្យស្វែងរកដំណោះស្រាយដោយសន្តិវិធីដោយថ្នាក់ដឹកនាំចិនបានព្រៀងខ្លួនជាស្រេចដើម្បីដល់ទូតនីតិស្ថាបនាក្នុងដំណើរការនេះលោកពូទិនបានសង្កត់ធ្ងន់ថាទីក្រុងម៉ូស្គូប្រឆាំងនឹងការប៉ពងរបស់កងកម្លាំងខាងក្រៅណាមួយក្នុងការជ្រៀតជ្រែកក្នុងកិច្ចការផ្ទៃក្នុងរបស់ប្រទេសចិនដូចជាស្ថានភាពនៅស៊ីជាងហុងកុងនិងតៃវ៉ាន់ ខបពីសហរដ្ឋអាមេរិកចក្រភពអង់គ្លេសកាណាដាសហភាពអឺរ៉ុបជប៉ុនអូស្ត្រាលីនិងប្រទេសមួយចំនួនទៀតប្រទេសចិនបានដាក់ទណ្ឌកម្មណាមួយឡើយលើប្រទេសរុស្ស៊ីជុំវិញប្រ xmlns កម្មជាលានពៀនទៅលើប្រទេសអ៊ុយក្រែននោះក្នុងពេលអំពីវនីយរកសន្តិភាពប្រជាធិបតេយ្យចិនបាននិយាយថាខ្លួនយល់ពីកង្វល់សន្តិសុខរបស់រុស្ស៊ីហើយបានថ្កោលទោសការផ្គត់ផ្គង់អាវុធពីលោកខាងលិចដល់ទីក្រុងគៀវនេះគឺជាការហៅទូរស័ព្ទលើកទី2របស់លោកពូទីននិងលោកស៊ីជិនពីង តាំងពីប្រទេសរុស្ស៊ីបានចាប់ផ្តើមការឈ្លានពានរបស់ខ្លួនទៅលើប្រទេសអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈចំពោះហេតុបទព័រមីនេះសូមជម្រាបតែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រក្រោយទៀតសូមអរគុណសូមគោរពលា